Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀគ្រុតគ្រុតឡៃឬសេចក្ដីបើកម្លាំងគ្រុតឬសេចក្ដីកៃឡា V Active អរគុណបាទឥឡូវនេះចូលដល់ការបង្ហាញសមត្ថភាពជាបន្តដែលបេក្ខជនរបស់យើងនៅសល់ជាច្រើនគូទៀតត្រូវបង្ហាញសមត្ថភាពដែលតម្រូវទៅលើបេក្ខជនមួយគូដែលតម្រូវទៅលើបេក្ខជន ਨੇ ចន្ទរាជាគូជាមួយនឹងបេក្ខនារីហ៊ៀតស្រីនាថជំរាបសួរបងតារាណឹងស្រីនាថចាស្វាគមន៍អ្នកទាំងពីរមកកាន់វគ្គសិក្សាចុងទី2ចាយ៉ាងណាដែរមកកាន់វិមានដ៏ស្កឹមស្កៃរបស់ Cambodian Idol រដូវកាលទី5រំភើបបងរំភើបញុកញ័រខ្លាំងមែនតើបងចាមិនញុកញ័រចង់ឡើងបងចង់ឡើងប្រជាសមត្ថភាពគណៈកម្មការអូញុកញ័រនោះគឺចង់ឡើងជ្រៀងពុះកញ្ជ្រោលតែម្ដងណាចុះស្រីនាថវិញខ្ញុំសប្បាយចិត្តហើយមានអរំថាខ្លួនឯងដូចនៅក្នុងភូមិគ្រឹះស្កឹមស្កៃវិញចាខ្ញុំមកពិតជាសប្បាយរីករាយណាស់ដែលពួកខ្ញុំទាំងពីរនាក់បានឡើងមកដល់វគ្គ Citron 2នេះហើយពួកយើងនឹងព្យាយាមឲ្យពីសមត្ថភាពមិនថាគណៈកម្មការទទួលយកបានឬមួយក៏មិនបានពួកយើងនឹងព្យាយាមឲ្យពីសមត្ថភាពចាសម្រាប់ការរៀបចំឲ្យនាងខ្ញុំបានច្រៀងជាមួយបងចន្ទរាពិតជាសប្បាយក៏ដូចជាស័ក្តិសមមែនតើដោយសារតាគាត់មានសម្លេងសមជាមួយនឹងសម្លេងរបស់ខ្ញុំផងដែរបានជួបគ្នាញឹកញាប់ទេសម្រាប់បទច្រៀងមួយបទនេះដូចមិនសូវទេបងមិនសូវទេព្រោះថានៅឃើញពួកខ្ញុំអត់សូវមានពេលដែរគាត់ជាប់រៀនហើយខ្ញុំជាប់ធ្វើការដែរបងអូរវល់ការងាររៀនខ្លួនណាប៉ុន្តែដើម្បីបំពេញក្តីស្រមៃរបស់អ្នកទាំងពីរចាយើងនៅតែអាចឆ្លៀតជួបគ្នាចាដើម្បីហាត់សមជាមួយគ្នាធ្វើយ៉ាងណាឲ្យសង់តង់គ្នាអានេះបានថាការហាត់សមពីដំបូងរៀងពិបាកបន្តិចដោយសារតែពួកខ្ញុំអត់បានស្គាល់ពីគ្នាច្បាស់ប៉ុន្តែមកដល់ពេលនេះនាងខ្ញុំនឹងគាត់បានស្គាល់ពីអារម្មណ៍គ្នាច្បាស់ក៏ដូចជាស្គាល់ពីបទចម្រៀងនេះច្បាស់ផងដែរអូខេត្រៀមខ្លួនហើយឬនៅអ្នកទាំងពីរចាគាត់ថាអ្នកទាំងពីរនឹងដឹកដៃគ្នាទៅវគ្គ Green Mile បន្តអត់គាត់បងគាត់ណានឹងព្យាយាមឲ្យអស់វិសមត្ថភាពមែនតើបាទអ្នកទាំងពីរអូខេសៃនៀតមានអីជាការបដិញ្ញាចិត្តថាគូរបស់យើងនឹងធ្វើបានល្អនៅពេលបន្តិចនេះនាងខ្ញុំនឹងគាត់នឹងខំប្រឹងឲ្យអស់ពីសមត្ថភាពហាត់កន្លងមកប៉ុន្មានថ្ងៃហ្នឹងចាឲ្យអស់ពីសមត្ថភាពក្នុងពេលប្រកួតបន្តិចទៀតនេះចាអូខេអញ្ចឹងបងជូនពរអ្នកទាំងពីរជោគជ័យនឹងសំណាងល្អណាអូនអរគុណច្រើនបងអរគុណច្រើនខ្ញុំគិតថាពួកខ្ញុំនៅពីរអ្នកប្រកាសជាធ្វើឲ្យបានល្អនៅក្នុងវគ្គសិក្សាជុំទី2នេះសំខាន់គេតែយកភ្លុកស្នេហាយើងបានសេចក្តីសុខឃ្លាតចាកផុតទុកជុកពឹកក្តីស្មោះត្រង់ជាស្មោះស្ម័គ្រមិនឈ្នះតបរាំងបុណ្យសង្កេតយោជារឿងអស្ចារ្យពេលបងស្នេហ៍ដូចអូនមិនព្រមឆ្លើយមិនព្រមវាអាចារ្យឆ្ងាញ់ជារឿងធម្មតាទូនាងណាក៏មានចិត្តដូចតែគ្នា
រូបស្នេហាស្មោះចំពោះស្រីស្រស់កែវពុំងាជួបហើយក៏ត្រូវតែប្រត់នីស្នេហាប្រៀបដូចជាសុបិនអូនសុំឲ្យតែប្រមៀចឆ្អិនរកគូថ្មីចង់សុំរំរួជាហង្សជាកាយតែពាក់ស្លាប់ហងអ្នកផងក៏គេនៅថាជាក្អែថ្ងៃនេះអូននាងសាប្រយ័ត្នជុំនៅពេលថ្ងៃស្អែហងទូបីជាហើលើមេឈ្មោះជាក្អែទូបីស្រុកនេះពោផងតើស្រីណាមួយទៅដែលមិនចង់រួចឈ្មោះជាគេទីយូលើជួយអូនមិនទាន់ដោយទន់ប្រយ័ត្នហូតទឹកនេត្រាពេលនេះសុំលីចិត្តសាវាលីហើយស្នេហាលីហើយលីកាយស្លាប់ហងក្លៀនកាច់ងាយជារឿងធម្មតាទូងនឹងណាក៏មានចិត្តដូចតែគ្នារូបស្នេហាស្មោះចំពោះស្រីស្រស់កែវពុំងាយជួបហើយក៏ត្រូវតែប្រត់គ្នាស្នេហាប្រៀបដូចជាសុបិនអូនសុំឲ្យតែប្រមៀចឆ្អិនរកគូថ្មីចង់សុំរំរួលជាហង្សបងក៏សុំលាស្រីចំយំលាក្អែស្លាប់ហងចិត្តមិនស្មោះត្រង់ក្តីស្នេហ៍មកគូនេះរត់ទៅរត់ទៅលោកអើយអូខឹងគ្នាសាហាវអត់មានភាពផ្អែមល្ហែមផ្អែមស្អីតែបន្តិចអត់ទេមកបត់នេះមិនអាចផ្អែមបានទេចាំថាអត់មានទេខឹងគ្នាណាស់ហើយតារាក្នុងខ្លួនវាចេះថាម៉េចមុខដូចសគឺធ្មេញរហូតទេអត់ទេបងតាមពិតតាំងពីសមួយគ្នាមកគឺគាត់ទៅចោលខ្ញុំរហូតបងអូបានដល់ពេលចាដល់ពេលជ្រៀងជួយត្រូវពាក់មុខចឹងហ្មងពាក់មុខដាក់គ្នាហើយចារម្មណ៍មិនដែរទៅខាងយើងជានារីដល់ពេលគេពាក់មុខដាក់យើងចឹងហ៎មានរំថារឿងអន់ចិត្តដែរគេពាក់មុខយកដាក់លហូនអូមិនតាមដល់ពាក់មុខយកបត់ហ្នឹងសុំទោសណាឌីលទៀតបាទធ្វើម៉េចអាហ្នឹងវាបត់ចម្រៀងតម្រូវឲ្យយើងចឹងចាបាទតែឥឡូវត្រូវគ្នាវិញទៅហីត្រូវគ្នាវិញបងអោគ្នាមួយហ៎ក្នុងនាមមិត្តភាពចា៎ក្នុងមិត្តភាពឥឡូវយើងស្ដាប់យោបល់គណៈកម្មការណាបងទាំងពីរឥឡូវសូមអញ្ជើញលោកណប់បាជិរិទ្ធអរគុណការច្រៀងបទចម្រៀងនៅពេលដែលយើងស្គាល់ពីអារម្មណ៍បទចម្រៀងច្បាស់ហើយយើងដឹងពីអ្វីដែលយើងគួរតែប្រើនៅក្នុងនឹងដឹងពីអារម្មណ៍ដែលត្រូវប្រើដឹងពីតិចនិចសម្លេងដែលយើងត្រូវប្រើប្រាស់ហើយជាពិសេសដឹងកម្រិតទម្ងន់សម្លេងខ្ញុំមើលអ្នកទាំងពីរគឺហាក់ដូចជាបានទៅថ្លឹងនិយាយឲ្យស្រួលស្ដាប់ដូចបានទៅថ្លឹងមួយលោកគ្រូភ្លេងដូចបានទៅថ្លឹងមួយ microphone និយាយទៅគឺដូចចាប់មកថ្លឹងគ្រប់យ៉ាងឲ្យបានល្អប្រសើរស្មើគ្នាល្អមែនតើហ្មងមិនថាចំពោះតារាហើយសេនីតទេបងស្រឡាញ់ជាងគេគឺភាព smooth
ើយនឹងការដកដង្ហើមបងអូនគឺស្ដាប់បទចម្រៀងមួយបទនេះសឹងតែថាបើយើងកុំឃើញរូបភាពយើងឲ្យលឺតែសលេង100នាក់គឺទាយថាបទនឹងថតទុកឯងអត់ថាច្រៀងផ្ទាល់ទេពីព្រោះ smooth ពីដើមដល់ចប់ហើយខ្ញុំឃើញភាពប្រកែរបស់គាត់មួយទៀតគឺគេហៅថាអត់បែកអារម្មណ៍បាទទោះជាការបង្ហាញចេញហ្នឹងមិនសូវមើលមុខគ្នាមិនសូវមានការសម្ដែងអីចេញមកឲ្យជ្រៅដូចជាពួកខ្ញុំចង់បានក៏ពិតមែនក៏ប៉ុន្តែសរសើរមួយទៀតគ្រាន់ថាឃុំក្រងអារម្មណ៍ខ្លួនឯងបានល្អសូមសរសើរអរគុណអរគុណបងចាសូមអរគុណជាបន្តសូមអញ្ជើញចាច់កញ្ញាអរគុណចាមួយគូនេះច្រៀងបទចម្រៀងបែបគេហៅថាខឹងគ្នាមិនមែនជាការស្រឡាញ់គ្នាប៉ុន្តែធ្វើឲ្យខ្ញុំអញ្ញឹមខ្ញុំញញឹមដែលសារតែអ្នកទាំងពីរគឺស្គាល់នៅបទចម្រៀងមួយបទនេះច្បាស់មែនតើដូចខ្ញុំបានចាលើកឡើងពីមុនមុនពួកបងមើលមុខគ្នាចាពេលតែបទនោះត្រូវបញ្ចូលអារម្មណ៍នៃការឈឺចាប់ពិតមែនប៉ុន្តែសម្រាប់អារម្មណ៍គណៈកម្មការគឺញញឹមក្នុងន័យថាបងប្អូនធ្វើបានល្អនៅក្នុងបទចម្រៀងមួយបទហ្នឹងពាក្យថាស្គាល់បទចម្រៀងដូចបងបង្រឹតលើកឡើងហើយខ្ញុំក៏បានធ្លាប់បាននិយាយពីមុននឹងដែរថាការស្គាល់បទចម្រៀងមិនមែនយើងមានសម្លេងយើងអាចប្រើបែបនឹងទៅគ្រប់បទបានទេអញ្ចឹងមានបទខ្លះយើងប្រើសម្លេងផ្សេងមានបទខ្លះយើងប្រើសម្លេងផ្សេងអញ្ចឹងសម្រាប់បងអូនមកគូនេះគឺគាត់ស្គាល់បទចម្រៀងមួយបទហ្នឹងគាត់ដឹងសមត្ថភាពខ្លួនឯងចាស្គាល់សមត្ថភាពខ្លួនឯងច្បាស់នៅក្នុងការប្រើប្រាស់អញ្ចឹងគាត់ច្រៀងមកគឺទាំងអារម្មណ៍ទាំងសម្លេងកម្ពស់សម្លេងនិងដង្ហើមអីគឺធ្វើមកគឺ smooth ល្អហើយចូលអាគេហៅចូលទឹកមុខចូលទឹកមុខបានល្អទេអារម្មណ៍បងបងដឹងអារម្មណ៍ខឹងពេលខ្លះមិនមែនចេះតែខឹងណាចាដល់ពេលយើងបញ្ចេញអារម្មណ៍ខឹងហ្នឹងមកគឺគាត់អាចធ្វើបានមកនេះគាត់ដាក់ទឹកមុខបែបហ្នឹងហើយគាត់ប្រើសំឡេងល្អម៉ាត់ល្អប្រូអីគឺគាត់អត់មានខុសកន្លែងណាទាំងអស់ហើយទឹកមុខគាត់គឺស្មើល្អទៅតាមអត្តន័យនៃបទចម្រៀងបងសូមសរសើរអ្នកទាំងពីរមិនបាច់និយាយមួយមួយសរសើររួមគ្នាតែម្ដងអរគុណចាបាទអរគុណបាទសូមអញ្ជើញចាចសុកសិលាលីនអរគុណច្រើនទាំងពីរនេះយើទៅប្លែកតិចដែរដោយសារតែបទក្អែកស្លាប់ហង្សនេះយូយូទៅបានស្ដាប់ម្ដងពីព្រោះកម្រមានបេក្ខជនលោកគេយកឡើងមកប្រឡងបទនេះណាហើយចំពោះណាត់តារាតាមពិតសំឡេងពេលចាប់ដើមដំបូងគូមានគេហៅថាមានទម្ងន់ល្អមែនតើណាសំឡេងធូរក្រមណាតែបងសុំតែមួយឯងបងនៅតែ recommend ឲ្យអូនព្យាយាម focus លើ microphone ពីព្រោះជួនកាលតែអូនត្រឡប់ដកអញ្ចឹងពេលខ្លះវាដូចថាដូចមូល volume ហ្នឹងខ្លាំងសោយតែប៉ាត់បាត់ចម្រៀងក្អែកស្លាប់ហាំងនេះគឺមនោសញ្ចេតនាខឹងផងស្ដាយផងខឹងស្រីហ្នឹងឯងប៉ុន្តែស្ដាយនៅតែចង់បានគេមកវិញដែរហើយមនុស្សស្រីក៏ដូចគ្នានៅតែស្រឡាញ់តែធ្វើម៉េចទឹកប្រាក់យើងនៅតែស្ដាយគាត់ប៉ុន្តែយើងសុំលាគាត់យើងទៅរកអនាគតតែលាទាំងស្ដាយអញ្ចឹងអារម្មណ៍ពីរហ្នឹងបានថាធ្វើបាត់តែយើងខឹងគ្នាមែនប៉ុន្តែក៏នៅមានមនោចេតនាស្ដាយរៀងខ្លួនដែរអញ្ចឹងបងចង់ឲ្យបន្ថែមមនោចេតនាលើហ្នឹងបន្តិចទេបទនេះបើថាឲ្យពិបាកអត់ពិបាកទេតែត្រូវការអារម្មណ៍ច្រើននៅក្នុងហ្នឹងតែមិនបងឃើញថាព្យាយាមរៀងស៊ីមត្រីគ្នាឲ្យគាត់ដាក់តិចទៀតអរវិញរឿងមានអារម្មណ៍មួយថាស្ដាយខឹងគ្នាមិនតែស្ដាយបងចង់ឲ្យមានអដោអារម្មណ៍បែបហ្នឹងតែយ៉ាងណាមិញអរគុណសម្រាប់អ្នកទាំងពីរពីព្រោះបទចម្រៀងនេះស្រួលតែពិបាកច្រៀងយ៉ាងណាក៏ធ្វើបានល្អចាអរគុណច្រើនអរគុណបងចាសូមអរគុណជាបន្តសូមអញ្ជើញចាច់សុវណ្ណរាជអរគុណសម្រាប់បងទាំងពីរបងពួកបងអញ្ញឹមពួកបងកញ្ញានិយាយចឹងបទឈឺចាប់តែអញ្ញឹមមិនសាយអត់អញ្ញឹមនៅសារតែបេក្ខជនដែលបងរើសយកមកដល់ដល់វគ្គនេះក៏ធ្វើបានល្អពេលអ្នកដែលបេក្ខជនធ្វើបានល្អពួកបងតែតែមានស្នាមអញ្ញឹមតែបេក្ខជនក៏ដូចជាអញ្ញឹមសម្រាប់ខ្លួនឯងថាគឺខ្ញុំរើសពិតជាអត់ខកបំណងឯងដោយសារតែក្នុងចំណោមអ្នកទាំងអស់គ្នាតម្រុំមកដល់វគ្គនេះគឺឆ្លងកាត់ការជំរុញចម្រាញ់ច្រើនមែនតើសិតតែឆ្លងកាត់ជាមួយអ្នកខ្លាំងខ្លាំងដូចគ្នាអញ្ចឹងពេលដែលមកដល់វគ្គនេះធ្វើបានល្អពួកបងសប្បាយចិត្តដូចគ្នានេះផ្ទាល់ចឹងយើងធ្វើចេញមកគឺលទ្ធផលចេញមកគឺធ្វើបានល្អកាលណាធ្វើបានល្អគណៈកម្មការការយល់ឃើញគឺដូចគ្នាបែបហ្នឹង
បងតសាទៅសេនិតសេនិតគាត់ចេះប្រើប្រាស់សំឡេងទោះបីជាវិញ្ញាសាបែបណាក៏ដោយគាត់បញ្ចូលអារម្មណ៍របស់គាត់រត់ឲ្យទាន់វិញ្ញាសាដែលយកមកប្រឡងតារាមានសំឡេងល្អបងនៅតែនិយាយដូចបង្រៀនតដាលអញ្ចឹងការគ្រប់គ្រងមីក្រូហ្វូនគឺសំខាន់បំផុតសម្រាប់អ្នកចម្រៀងបើសិនជាយើងធ្វើឲ្យវ៉ូលីមខ្សោយចុះវាដាច់រីករបស់អ្នកស្ដាប់ feeling របស់ពួកបងស្ដាប់វាមានអារម្មណ៍ថាហាក់ដូចជាយើងគេហៅថាខ្ជិលខ្ជានៅការប្រើមីក្រូអានឹងកន្លែងនឹងមួយបងចង់បន្ថែមឲ្យតារាថាបើសិនជាយើងពេលដែលយើងវ៉យើងប្រើមីក្រូបែបណានៅពេលដែលយើងច្រៀងយើងដាក់បែបណាគុំលឹបលោអីក៏ដោយយើងគុំលឹបលោយើងដាក់ឲ្យច្បាស់ច្បាស់ច្បាស់មកអញ្ចឹងយើងនឹងទទួលបានលទ្ធផលច្បាស់ដូចគ្នាអរគុណបងទាំងពីរអរគុណចាអរគុណបងបាទសូមអរគុណដល់គណៈកម្មការទាំង4រូបហើយអញ្ចឹងចំពោះការផ្ដល់បាទជាបច្ចេកទេសសម្រាប់អូនទាំងពីរសង្ឃឹមថានឹងយកតកែប្រែចាសង្ឃឹមថានឹងជោគជ័យក្នុងវគ្គនេះណាអរគុណចាជូនពរឲ្យអ្នកទាំងពីរជោគជ័យនិងសំណាងល្អណាបាទសំណាងល្អចាសសូមអញ្ជើញ Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀក្រុតក្រុតឡៃឬសេចក្ដីបើកម្លាំងក្រុតឬសេចក្ដីកៃឡា V Active